ពេលនាំខ្សែក្រវ៉ាត់ WMO មកដល់កម្ពុជាធៀកូប្រកាសវាយតំណាងគុនខ្មែរលើឆាកអន្តរជាតិទៀតអក្តីកង្វល់របស់កសិករទៀតហើយអំពីទីផ្សារកសិកម្មយើងកីឡាករប្រេស៊ីលធៀកូបាននាំខ្សែក្រវ៉ាត់មួយថៃពិភពលោក WMO មកដល់ទឹកដីកម្ពុជាហើយព្រឹកថ្ងៃទី4ខែមេសានេះបន្ទាប់ពីទទួលបានជោគជ័យលើដៃគូជនជាតិអង់គ្លេសចូក្រាវិនកាលពីយប់ថ្ងៃទី1ខែមេសានៅប្រទេសអាល្លឺម៉ង់ដំណើរមកដល់របស់ម្ចាស់ខ្សែក្រវ៉ាត់ WMO នៅអាកាសយានដ្ឋានភ្នំពេញអន្តរជាតិត្រូវបានអ្នកគាំទ្រយ៉ាងច្រើនកកទៅពេញច្រកចេញចូលទៅទទួលស្វាគមន៍ដែលបានធ្វើឲ្យកីឡាករប្រេស៊ីលរូបនេះរំភើបយ៉ាងខ្លាំងហើយមិននឹកស្មានថាខ្លួនទទួលបានក្តីស្រឡាញ់ច្រើនពីប្រជាជនកម្ពុជានៅចំពោះមុខអ្នកទទួលស្វាគមន៍កីឡាករធៀកូបាននិយាយថាខ្ញុំសូមអរគុណដល់អ្នកគាំទ្រកម្ពុជាទាំងអស់គ្នាដែលបានផ្ដល់សេចក្តីស្រឡាញ់និងគាំទ្រចំពោះរូបខ្ញុំគុណខ្មែរមានប្រភពដើមពីប្រទេសកម្ពុជាសួស្តីអ្នកទាំងអស់គ្នាចាប់ពីពេលនេះទៅខ្ញុំវាយតំណាងឲ្យគុណខ្មែរខ្ញុំមិននឹកស្មានថាប្រជាជនកម្ពុជាបានស្រឡាញ់គាំទ្រខ្ញុំខ្លាំងដល់ម្លេះសោះកម្ពុជាជាផ្ទះទី2របស់ខ្ញុំកាលនៅលើសាយវៀនអេពិចសេរីប្រទេសអាល្លឺម៉ង់កាលពីថ្ងៃទី1ខែមេសាធៀកូក៏បានប្រកាសថារូបគេសូមអរគុណដល់អ្នកគាំទ្រគុណខ្មែរប្រជាជនខ្មែរស្រឡាញ់ចូលចិត្តរូបគេខ្លាំងណាស់គួរបញ្ជាក់ថាការប្រកួតកាលពីថ្ងៃទី1ខែមេសាក្នុងទឹកទី1កីឡាករអង់គ្លេសចូក្រាវិនបង្ហាញទម្រង់ប្រកួតគួរឲ្យចាប់អារម្មណ៍តាមរយៈការទាត់និងឡើងជង្គង់ស្របពេលកីឡាករគុនខ្មែរធៀកូចេញកណ្ដាប់ដៃ1-1និងការពៀចំហបានល្អនៅទឹកទី2ធៀកូធ្វើបានល្អមែនទែនដោយប្រើកណ្ដាប់ដៃវាយឲ្យចូក្រាវិនដួលនៅដើមទឹកនិងត្រូវអញ្ញាកណ្ដាលរាប់8លើកបន្ទាប់ពីត្រូវបានអញ្ញាកណ្ដាលរាប់កីឡាករអង់គ្លេសបានតាំងស្មារតីនឹងតស៊ូប្រយុទ្ធឡើងវិញបានល្អប៉ុន្តែចុងទឹកទី2ត្រូវមួយកែងរបស់កីឡាករប្រេស៊ីលដួលលើកទឹកទី2ត្រូវអាញាកណ្ដាលរាប់ម្ដងទៀតហើយបញ្ឈប់ការប្រកួតតែម្ដងអក្តីកង្វល់របស់កសិករទៀតហើយអំពីទីផ្សារកសិកម្មយើងមជ្ឈមណ្ឌលពាណិជ្ជកម្មកសិកម្មកម្ពុជាដំបងគេនៅកម្ពុជាសូមជម្រាបជូនដំណឹងដល់ប្រជាកសិករតាមបណ្ដាសហគមន៍កសិកម្មទាំងអស់មេត្តាជ្រាបថាមជ្ឈមណ្ឌលយើងខ្ញុំសូមប្រកាសទទួលទិញបន្លែផ្លែឈើនិងត្រីសាច់ពីកសិករក្នុងមួយថ្ងៃចំនួន500តោនសម្រាប់ផ្គត់ផ្គង់ទីផ្សារក្នុងស្រុកនិងនាំចេញទៅទីផ្សារអន្តរជាតិជាងនេះទៅទៀតមជ្ឈមណ្ឌលមានតូបជួលសម្រាប់លក់កសិផលបោះដុំនិងមានចំណតធំទូលាយសម្រាប់អតិថិជនមកពីបណ្ដាខេត្តអាស័យដ្ឋានមជ្ឈមណ្ឌលផ្លូវវែងស្រេងភូមិត្រពាំងថ្លឹងសង្កាត់ចំចៅមួយខណ្ឌពោធិ៍សាត់ជ័យរាជធានីភ្នំពេញទូរស័ព្ទទំនាក់ទំនង070 8012 071 77 77 212 092